សួស្តីបងប្អូនទាំងគ្នាបាទខែផងដែរយើងនឹងកម្មឲ្យយើងឡានទៀតហើយបងប្អូនទាំងគ្នាបាទយើងយកទៅលេងទេបាទនេះបងប្អូនគ្នាយើងនឹងកាយយកមកទុកអូមានអាគីមាន SK បាទមានមកបែបតែម្ដងបងប្អូនទាំងគ្នាបាទនេះឡានដេកបែអងស្អាតស្អាតខ្លាំងមែនទែនបាទជាមួយនឹង Excavator ក្នុងច្បាក់បងប្អូនទាំងគ្នាបាទនេះបែអងបែអងខ្នាតធំយើងនឹងបងប្អូនគ្នាបាទដឹកដីបានច្រើនណាស់បងប្អូនទាំងគ្នាបាទអានេះដឹកដីប្រហែល5តោនអីចឹងបងប្អូនគ្នាបាទអែមតាមម្ដងបាទអូខេតោះឥឡូវយើងនឹងកម្មយកទៀតមកបាទជាមួយនឹង Excavator អូស្អាតអានេះក្បាលឡាននេះដីតែខ្លួន Excavator បាទនេះបាក់ទេយកទៅទេបាទនេះ Excavator កង់ជាប់ដែរអែមអែមតាមម្ដងមកឡានរបស់យើងបងប្អូនទាំងគ្នាបាទហើយឡាននេះខ្ញុំចែកជូនហ្វ្រីបងប្អូនទាំងគ្នាចង់បានអាចយកបានចឹងបងប្អូនគ្នាបាទអូខេតោះហើយកុំភ្លេចបងប្អូនទាំងគ្នាកុំភ្លេចជួយចុចពាក្យថា Subscribe អ្នកមួយផងបាទនេះឡានដីពីផ្លូវខ្ញុំមានទៀតមកនេះពីផ្លូវដែរបាទឡានច្រើនណាស់ឡង់កើបាទពេញទ្រុងមាន់នេះទ្រុងមាន់បងប្អូនគេមិនតាមានមាន់នេះខ្ញុំយកដាក់ទៅលើនឹងឬសាវាខ្ពស់ចឹងកុំឲ្យកូនក្មេងមកយកលេងបាទអូខេបាទនេះឡានដប្រេងចង់ភ្លេចឡានដប្រេងបាទអូខេបាទនេះ Excavator បាទ Excavator យើងមានចំនួន3-4គ្រឿងដែរបងប្អូនអ្នកនេះបាទនេះឡានដឹកក្លុកសំងបងប្អូនអ្នកនេះអូខេបាទនេះយើងប្រម៉ូអស់សិតតែខូចខូចទេបាទហើយនេះឡានយើងប្រម៉ូបានមិញមានតែប៉ុណ្្នឹងទេហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរដូចឡានពីចិននៅវីដេអូនេះកុំភ្លេចជួយចុច Subscribe អ្នកមួយផងបាទជួបគ្នានៅវីដេអូក្រោយបាយបាយ